冬奥会是具有国际影响和重要象征意义的，将促进世界和平合作，增进各国人民互相理解。当年ជាតំណាងសមាគមនិស្សិតកម្ពុជាប្រចាំសាធារណរដ្ឋប្រជាមានិតចិននិងខ្ញុំគាំទ្រយ៉ាងពេញទំហឹងចំពោះកីឡាអូឡ িম্প ិករដូវរងានៅក្នុងរដ្ឋធានីប៉េកាំងដែលនេះគឺជាឱកាសមួយសម្រាប់កីឡាករកីឡាការិនីដែលអាចបង្ហាញពីសមត្ថភាពទេពកោសល្យដែលពួកគាត់បានខិតខំប្រឹងប្រែងហ្វឹកហាត់ហើយខ្ញុំជឿជាក់ថាព្រឹត្តិការណ៍កីឡាអូឡ িম্প ិករដូវរងានៅក្នុងរដ្ឋធានីប៉េកាំងមួយនេះនឹងនាំមកនូវមិត្តភាពសាមគ្គីភាពការសហប្រតិបត្តិការរវាងប្រទេសចិននិងបណ្ដាប្រទេសផ្សេងទៀតនិងវាក៏ជាឱកាសមួយទៀតសម្រាប់កីឡាករកីឡាការិនីទាំងភ្ញៀវជាតិនិងភ្ញៀវអន្តរជាតិចូលរួមរីករាយជាមួយនឹងវប្បធម៌និងអរិយធម៌ដ៏សម្បូរបែបរបស់ប្រទេសចិនផងដែរក្នុងអំឡុងពេលជំងឺ Covid-19 កំពុងតែរីករាលដាលនៅទូទាំងពិភពលោកចិននៅតែអាចធ្វើការប្រកួតកីឡាអូឡ িম্প ិកតាមការកំណត់បានម្យ៉ាងគឺបណ្ដាប្រទេសផ្សេងៗនៅក្នុងតំបន់ក៏ដូចជាពិភពលោកទាំងមូលក៏បានចាត់បញ្ជូននៅអត្តបុគ្គលិករបស់ខ្លួននឹងចូលរួមនៅក្នុងការប្រកួតកីឡាអូឡ িম্প ិកនារដូវរងាមួយនេះចឹងគឺអាចនិយាយបានថាគឺទទួលបានជ័យជំនះដ៏មហិមាហើយនឹងបង្ហាញថាសមត្ថភាពនៅក្នុងការទប់ទល់ជាមួយនឹងជំងឺ Covid-19 ហ្នឹងទៅកាន់ពិភពលោកផងដែរប្រទេសចិនបាននាំព្រឹត្តិការណ៍កីឡាដ៏អស្ចារ្យមួយទៅកាន់ពិភពលោកកីឡាអូឡ িম্প ិករដូវរងានៅពេលកាលឆ្នាំ2022គឺជានិមិត្តរូបនៃសន្តិភាពពិភពលោកមិត្តភាពការរួបរวมសុខដុមរមនានិងសហប្រតិបត្តិការចំពោះប្រទេសនានាដោយមិនគិតពីប្រព័ន្ធនយោបាយសាសនានិងជាតិសាសន៍របស់ពួកគេកីឡាអូឡ িম্প ិករដូវរងានៅប៉េកាំងបានបង្កើនសក្តានុពលថ្មីក្នុងប្រវត្តិសាស្ត្រនៃកីឡាអន្តរជាតិហើយពិតណាស់កីឡាអូឡ িম্প ិកនេះនឹងរួមចំណែកកាន់តែធំធេងដល់ចលនាអូឡ িম্প ិកនិងដល់ការកសាងសហគមន៍រួមវាសនាតែមួយសម្រាប់មនុស្សជាតិ